សហរដ្ឋអាមេរិកបានប្រកាសឯករាជ្យនៅឆ្នាំ1776មានត្រឹមតែ13រដ្ឋនិងមានផ្ទៃដីត្រឹមតែ1.1លានគីឡូម៉ែត្រការ៉េក្នុងរយៈពេលតែត្រឹម122ឆ្នាំទឹកដីរបស់សហរដ្ឋអាមេរិកបានកើនឡើងរហូតដល់9.1លានគីឡូម៉ែត្រការ៉េនៅក្នុងផែនទីពិភពលោកដោយដែលយើងបានឃើញសប្តាហ៍ថ្ងៃនេះដូចនេះយើងមកមើលទៅក្នុងប្រវត្តិសាស្ត្រដើម្បីដឹងថាអាមេរិកធ្វើយ៉ាងណាខ្លះដើម្បីពង្រីកទឹកដីដ៏ធំធេងនេះក្រោយពីអាមេរិកបានប្រកាសឯករាជ្យដែលមាន13រដ្ឋផ្ដាច់ខ្លួនចេញពីអង់គ្លេសស្ដេចចក្រភពអង់គ្លេសបានក្តៅក្រហាយយ៉ាងខ្លាំងដោយបានលើកទ័ពប្រមាណជា50,000នាក់និងកប៉ាល់400គ្រឿងដើម្បីកំទេចអាមេរិកទោះបីជាអាមេរិកប្រឈមមុខនឹងសត្រូវដ៏ខ្លាំងក្លាយ៉ាងនេះក៏ពិតមែនអាមេរិកជាអ្នកទទួលជោគជ័យក្នុងការប្រយុទ្ធជាមួយនឹងអង់គ្លេសអាមេរិកនិងចក្រភពអង់គ្លេសបានចុះសន្ធិសញ្ញាក្រុងប៉ារីសឆ្នាំ1783ដើម្បីបញ្ចប់សង្គ្រាមអាមេរិកមិនត្រឹមតែទទួលបានឯករាជ្យប៉ុន្តែថែមទាំងទទួលបានដីពីចក្រភពអង់គ្លេសបន្ថែមទៀតរហូតទៅទល់នឹងទន្លេ Mississippi ដែលធ្វើឲ្យទំហំសហរដ្ឋអាមេរិកធំជាងមុនមួយកម្រិតបន្តិចទៀតនៅឆ្នាំ1803អធិរាជបារាំងណាប៉ូឡេអុងត្រូវការលុយជាបន្ទាន់ដើម្បីធ្វើសង្គ្រាមនៅអឺរ៉ុបអាមេរិកឆ្លៀតឱកាសនេះទិញយកទឹកដីអាណានិគមបារាំងដ៏ធំធេងក្នុងតម្លៃ15លានដុល្លារតែប៉ុណ្ណោះការទិញទឹកដីអាណានិគមពីបារាំងនេះបានធ្វើឲ្យផ្ទៃដីអាមេរិកកើនឡើងគុណនឹង2ភ្លាមលាតសន្ធឹងផុតទន្លេ Mississippi ទៅដល់ភ្នំ Rocky ធ្វើឲ្យទឹកដីអាមេរិកកាន់តែខិតជាប់ទៅនឹងមហាសមុទ្រប៉ាស៊ីហ្វិកនៅឆ្នាំ1819ចក្រភពអេស្ប៉ាញចាប់ផ្ដើមចុះខ្សោយហើយអេស្ប៉ាញក៏ជាម្ចាស់ទឹកដីអាណានិគម Florida នេះដែរនៅក្នុងទឹកដី Florida នេះស្ទើរតែមិនមានកងទ័ពអេស្ប៉ាញនៅប្រចាំការមនុស្សដែលរស់នៅក្នុងទឹកដី Florida អេស្ប៉ាញតែងតែចូលមកដីអាមេរិកដើម្បីឆក់ប្លន់ប្រជាជនអាមេរិករួចក៏រត់ត្រឡប់ទៅទឹកដីអេស្ប៉ាញវិញប្រធានាធិបតីអាមេរិកបានបញ្ជាឲ្យមេទ័ពម្នាក់ដែលមានឈ្មោះថា Andrew Jackson ដែលយើងឃើញរូបគាត់នៅក្នុងក្រដាសប្រាក់$20ឲ្យបង្ក្រាបការឆក់ប្លន់ជាបន្ទាន់តែកុំឲ្យវាប្រហារកងទ័ពអេស្ប៉ាញប៉ុន្តែ Andrew បានលើកទ័ពទៅឈ្លានពានទឹកដី Florida ទាំងស្រុងតែម្ដងអេស្ប៉ាញដឹងថាខ្លួនកំពុងតែដាច់លុយនិងមិនអាចប្រយុទ្ធឈ្នះអាមេរិកអេស្ប៉ាញបានចុះសន្ធិសញ្ញាលក់ទឹកដី Florida ក្នុងទំហំ5លានដុល្លារឲ្យទៅអាមេរិកហេតុផលដែលអាមេរិកបានទទួលបានរដ្ឋ Texas ជាដំបូងប្រជាជនអាមេរិកបានចាប់ផ្ដើមមករស់នៅលើទឹកដីនេះដែលជាទឹកដីក្រោមការគ្រប់គ្រងរបស់ប្រទេសមិចស៊ិកក្រោយមកប្រជាជនអាមេរិកដែលរស់នៅលើទឹកដី Texas នេះបានបះបោរប្រឆាំងនឹងរដ្ឋាភិបាលបន្ទាប់មកក៏ប្រកាសខ្លួនជារដ្ឋឯករាជ្យដែលហៅថាសាធារណរដ្ឋ Texas ចុងក្រោយក៏បោះឆ្នោតចូលរួមជារដ្ឋមួយរបស់អាមេរិកនៅក្នុងឆ្នាំ1845ចន្លោះឆ្នាំ1846ដល់ឆ្នាំ1848បន្ទាប់ពីអាមេរិកបានដណ្ដើមយករដ្ឋ Texas ហើយអាមេរិកក៏សុំទិញដីពីប្រទេសមិចស៊ិកបន្ថែមទៀតដែលសពថ្ងៃជារដ្ឋ California និងទឹកដី6រដ្ឋផ្សេងទៀតក្នុងតម្លៃ$25លានទៅ$30លានមិចស៊ិកដែលកំពុងតែមួម៉ៅដែលដីរដ្ឋ Texas បានធ្លាក់ចូលទៅក្នុងដៃអាមេរិកផងក៏បានបដិសេធសំណើរបស់អាមេរិកបានបញ្ជូនកងទ័ពទៅឈ្លានពានប្រទេសមិចស៊ិកហើយបង្ខំឲ្យមិចស៊ិកចុះហត្ថលេខាលក់ដីឲ្យទៅអាមេរិកក្នុងតម្លៃ$15លានគឺចំនួនពាក់កណ្ដាលមុនពេលដែលមានការឈ្លានពានជាលទ្ធផលមិចស៊ិកដែលជាអ្នកចាញ់សង្គ្រាមត្រូវបង្ខំចិត្តកាត់ដីស្ទើរតែពាក់កណ្ដាលប្រទេសឲ្យទៅអាមេរិកក្រោយពីដណ្ដើមបានដីភ្លាមអាមេរិកក៏បានរកឃើញរ៉ែមាសដ៏មហិមានៅរដ្ឋ California ដែលធ្វើឲ្យសេដ្ឋកិច្ចអាមេរិកហក់ឡើងយ៉ាងខ្ពស់ត្រដែតស្របពេលដែលអាមេរិកកំពុងធ្វើសង្គ្រាមជាមួយនឹងប្រទេសមិចស៊ិកដើម្បីយកទឹកដីនៅភាគខាងជើងឯណោះវិញអាមេរិកបានប្រើល្បែងការទូតជាមួយនឹងចក្រភពអង់គ្លេសដែលអង់គ្លេសបានយល់ព្រមពុះចែកទឹកដី Oregon ជាពីរឲ្យទៅអាមេរិកដោយសារតែចក្រភពអង់គ្លេសមិនចង់ធ្វើសង្គ្រាមជាមួយនឹងអាមេរិកក្រោយពីមានទឹកដីជាប់មហាសមុទ្រទាំងពីររួចហើយអាមេរិកបានសម្លឹងឃើញដីទឹកកកដ៏ធំមួយនៅភាគខាងជើងនោះគឺជា Alaska កាលនោះចក្រភពរុស្ស៊ីកំពុងតែធ្លាក់ខ្លួនក្រដោយសារតែចាញ់សង្គ្រាមនិងខ្លាចអង់គ្លេសវាយកដណ្ដើមដីនេះរុស្ស៊ីក៏សម្រេចចិត្តលក់ដី Alaska នេះឲ្យអាមេរិកក្នុងតម្លៃថោកៗគឺត្រឹមតែ$7.2លានតែប៉ុណ្ណោះនៅក្នុងឆ្នាំ1867កាលនោះប្រជាជនអាមេរិកនាំគ្នាសើចចំអកថារដ្ឋាភិបាលបានចាស់លុយរាប់លានដុល្លារទៅទិញដីទឹកកកដែលគ្មានបានការតែក្រោយមកទើបគេដឹងថា Alaska ជាមហាកំណប់ដែលមានទាំងរ៉ែមាសនិងប្រេងកាតរាប់ពាន់លានបារ៉ែលនៅឆ្នាំ1893ក្រុមអ្នកជំនួញស្ករសជនជាតិអាមេរិកដោយមានការគាំទ្រពីកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានធ្វើរដ្ឋប្រហារទម្លាក់ព្រះរាជាណាចក្រកោះហាវ៉ៃនិងបានបញ្ចូលកោះនេះជាទឹកដីរបស់ខ្លួនទាំងខុសច្បាប់នៅឆ្នាំ1898ដើម្បីធ្វើជាមូលដ្ឋានកងទ័ពជើងទឹកនិងជាទីតាំងយុទ្ធសាស្ត្រសេដ្ឋកិច្ចមួយឈានចូលមកដល់ឆ្នាំ1898អាមេរិកបានបើកការវាយលុកដ៏ធំមួយទៅលើចក្រភពអេស្ប៉ាញដែលកំពុងតែដុនដាបត្រឹមតែរយៈពេលប៉ុន្មានខែអាមេរិកបានក្រសោបយកដែនកោះយុទ្ធសាស្ត្រជុំវិញពិភពលោករបស់អេស្ប៉ាញមកធ្វើជាដីរបស់ខ្លួនរួមមាន Puerto Rico កោះយោធាដ៏សំខាន់គឺកោះ Guam រួមទាំងទឹកដីអាណានិគមហ្វីលីពីនដែលធ្វើឲ្យឥទ្ធិពលយោធាអាមេរិកលាតសន្ធឹងដល់មាត់ផ្ទះរបស់អាស៊ីសូម្បីតែនៅក្នុងសង្គ្រាមលោកលើកទី1ក៏អាមេរិកមិនឈប់ទិញដីដែរដោយ
នៅឆ្នាំ1917ដើម្បីការពារផ្លូវទឹកព្រែកជីកប៉ាណាម៉ាពីកងទ័ពអាល្លឺម៉ង់អាមេរិកបានសម្រេចចិត្តបោះលុយ$25 លានជាមាសសុទ្ធដើម្បីទិញយកកោះ Virgin Island ពីប្រទេសដាណឺម៉ាកមកគ្រប់គ្រងរហូតមកដល់សព្វថ្ងៃអាមេរិកបានកើតចេញពីរដ្ឋទាំង13មកក្លាយជាប្រទេសមហាអំណាចដែលមាន50រដ្ឋជាប់នឹងមហាសមុទ្រធំៗទាំងពីរនិងមានផ្ទៃដីធំទី3ក្នុងពិភពលោកអាមេរិកបានបង្រៀនពិភពលោកថាទិញមិនបានគឺត្រូវតែដណ្ដើមហើយបន្ទាប់ពីដឹងរឿងរ៉ាវការពង្រីកទឹកដីរបស់សហរដ្ឋអាមេរិកហើយអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះទឹកដីអាមេរិកដែលទទួលបាននេះ